ក្នុង1គីឡូយើងអាចលក់បានប្រហែលប្រមាណដែរបងនិយាយរួមចន្លោះ1000ទៅដល់1300 1000ទៅ1300បាទប៉ណ្ណឹងអស់ឡើងទៅទៀតហើយបងឯងអស់ហើយអស់ហើយបាទមានគេឡើងទៅទៀតប៉ុន្តែយើងអត់ដែលឡើងអីដល់ដល់កម្រិតអីណាស់ណាទេគឺអស់តែប៉ុណ្ណឹងបាទវានៅក្នុងចន្លោះហ្នឹងអេស្ទីមេត1គីឡូ1000ជាមធ្យមជាមធ្យម1000បាទអឺ1000ហ្នឹងបងគិតថាជាតម្លៃមួយដែលប្រជាកសិករគាត់អាចទទួលយកបានដែរទេបងឬក៏ត្រូវការតម្លៃឲ្យខ្ពស់ចឹងអឺនិយាយរួមទៅបើយើងគិតទៅថាយើងអ្នកដាំវាច្រើនចេះតែចង់បានខ្ពស់ហើយចង់បានណាបើបាន1គីឡូ2000ក៏ល្អប៉ុន្តែយើងប្រៀបធៀបទៅលើការទទួលទានទាំងអស់គ្នាទាំងដៃគូអ្នកកិនគ្រឿងអ្នកអីអញ្ចឹងតម្លៃនឹងមួយបើយើងដាំលក្ខីមហតាបាន20តោនបើយើងលក់បាន1គីឡូ1000យើងបាន20លានដែរយើងកាត់ចំណាយកាត់អីទៅយើងថានៅសល់មិនច្រើនក៏សល់10លានជាងក៏វាមមហើយវាសមស្របហើយហើយអញ្ចឹងអ្នកទិញពីយើងហ្នឹងកាលណាបើគាត់ទិញបានតម្លៃមួយសមស្របគាត់យកទៅលក់ទៅដល់អតិថិជនអ្នកហូបចុកក៏វាសមស្របដែរហ្នឹងហើយកាលណាមានតម្លៃដើមផលិតផលនេះកាន់តែខ្ពស់ខ្លាំងទីផ្សារលក់កាន់តែខ្លាំងហើយអញ្ចឹងក៏យើងគិតមើលដែរមិនថាយើងចេះតែទាដូចយើងកាណាដាផលិតផលយើងមានតម្លៃមួយសមស្របអ្នកហូបចុកក៏អត់ផលប៉ះពាល់ចឹងអាវា around ទីផ្សារបានល្អជាងចា៎បាទបងគិតបានដិតដល់អញ្ចឹងបានសកលមកបងរីចម្រើនដល់ថ្នាក់ហ្នឹងចា៎អរបងប្អូនក៏ចាត់ចង់ដឹងហើយថាក្រៅពីយើងផ្គត់ផ្គង់ទៅកាន់ទីផ្សារក្នុងស្រុកមួយឆ្នាំជាង1000តោនបាទតើសហគមន៍សម្បូរមានចិត្តមានកម្រងក្នុងការសហការជាមួយនឹងក្រុមហ៊ុនអន្តរជាតិដើម្បីនាំចេញសក្តានុពលនៃការទីផ្សារក្រៅប្រទេសដែរអត់បងបាទយើងមានកម្រងហើយក៏កំពុងតែចាំទទួលកម្រងដែរបើសិនតែមានក្រុមហ៊ុនណាចង់តាក់ទងជាមួយសម្បូរមានចិត្តធ្វើ contract farming គ្នាតាក់ទងនឹងការដាំដុះសក្តីអូខេយើងទទួលជានិច្ចតែធ្វើយ៉ាងណាដើម្បីបានលក្ខីនាំចេញត្រូវក្រុមហ៊ុនត្រូវជួបពិភាក្សាជាមួយសហគមន៍ហើយយើងកំណត់ស្ពេកណាមួយតម្លៃណាមួយហ្នឹងយើងអាចទទួលធ្វើបានចាបងបាទអត់ដែលមានក្រុមហ៊ុនមកតាក់ទងទេពីមុនមកកន្លងមកយើងធ្លាប់ធ្វើសាក់លបងជាមួយហ៊ុនដៃកាលមុនឆ្នាំកូវីដមកយើងសាក់លបងបាន4 5ជើងដែរនាំចេញទៅប្រទេសកូរ៉េបាទហើយបន្តមកក៏មានក្រុមហ៊ុន2 3ដែរតែពិភាក្សាគ្នាតែអត់ទាន់យល់រួមវាអត់ទាន់បានសាច់ការប្រកបប៉ុន្តែនៅក្នុងជជែកគ្នាបាទដូចជា3ក្រុមហ៊ុនចាបងហើយប្រសិនបើមានករណីបងប្អូនបានឃើញវីដេអូមួយនេះហើយមានបំណងចង់សហការមួយបងបងនៅតែទទួលនៅតែទទួលបាទបាទមួយទៀតបងខ្ញុំបានមកដល់សហគមន៍នេះខ្ញុំមានអារម្មណ៍ថាសុខចិត្តមែនតើព្រោះឃើញវិជាកសិករគាត់ប្រមូលផលសក្ដីទាំងស្នាមញញឹមគាត់សុខចិត្តហើយគាត់ថាអូសុខចិត្តក្នុងការធ្វើសក្ដីព្រោះអត់សូវហត់ហើយទីផ្សារមានស្រាប់ទៀតមិនត្រឹមតែលក់គល់សក្ដីទេសូម្បីតែស្លឹកក្រីដែលកាត់ចោលហ្នឹងវាមានកាត់ចោលទេកាត់ហើយធៀងបាទធៀងវាសោកធៀងបាទសោកហ្នឹងគឺអាចលក់ឲ្យសហគមន៍បានបាទដោយសារសហគមន៍យើងមានកន្លែងចម្រាញ់ប្រេងស្រីបាទអញ្ចឹងមានថាអត់មានចោលកន្លែងណាទេលក់បានលុយទាំងអស់អញ្ចឹងធ្វើឲ្យពួកគាត់ហ្នឹងសប្បាយចិត្តនៅក្នុងការដាំគ្រប់វីដេអូទាំងអស់ពួកយើងធ្វើឡើងដើម្បីអនាគតកម្ពុជាសូមចុច Subscribe ដើម្បីទទួលបានកម្រិតអាជីវកម្មថ្មីៗមុនគេ